អរសុស្ដីបងប្អូនគ្នាសូមស្វាគមន៍មកកាន់ Channel គង្គវន AK របស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរខ្ញុំចង់បញ្យល់បងប្អូនបន្ថែមតកតងជាមួយនឹង reward $1,000បាទនៅក្នុង exchange Bitrue ណាហើយនឹង Bitrue ក៏បាន promotion នៅកាក់ hamster បងប្អូន hamster នេះល្បីគឺបងប្អូនយើងលេងច្រើនបាទនៅក្នុងបណ្ដាញសង្គមជាពិសេស Telegram យ៉ាអញ្ចឹងខ្ញុំនឹងបញ្យល់បងប្អូនថាតើធ្វើម៉េចបាទទើបបងប្អូនទទួលបានទី1 reward hamster នេះហើយមួយទៀតបងប្អូនទទួលបាន1000ដុល្លារបាទ1000ដុល្លារពី exchange ហ្នឹងបាទ1000ដុល្លារគេយកធ្វើអីខ្លះមកណាបាទអូខេជាងដំបូងបងប្អូនអត់តមានគណនីទេណាបងប្អូនទៅបង្កើតគណនីសិនសម្រាប់អ្នកថ្មីថ្មីបាទពេលបងប្អូនខ្ញុំដាក់ link នេះជូនបងប្អូននៅ video description បាទមាន referral code នេះបងប្អូនមើល referral code កុំឲ្យខុសបាទហើយសម្រាប់អ្នកដែលថ្មីថ្មីអាចចូលទៅមើល YouTube ខ្ញុំបានហើយបងប្អូនចុចកន្លែង playlist នេះមកពេលចូលមកនេះខ្ញុំនឹងដាក់ video យ៉ាងច្រើននៅកន្លែងនេះពេលបងប្អូនចុចទៅបងប្អូននឹងឃើញនេះរបៀបបង្កើតគណនី Bitrue បាទបំពេញ KYC ហើយធ្វើម៉េចបាន500កាក់បាទយារួមនៅក្នុង playlist នេះមានអស់ហើយបងប្អូនណាបាទអញ្ចឹងបងប្អូនអាចចូលទៅមើលបានយ៉ាតោះឥឡូវខ្ញុំនឹងបញ្យល់បងប្អូនទី1ធ្វើម៉េចទើបបងប្អូនបាន1000ដុល្លារបាទអញ្ចឹងដំបូងបងប្អូនត្រូវ deposit បាទពេលបងប្អូនបង្កើតគណនីហើយបំពេញ KYC តាមវីដេអូដែលខ្ញុំប្រាប់មកណាបាទបំពេញ KYC 1 KYC 2ឲ្យជាប់មកខ្ញុំមានវីដេអូអស់ហើយនេះ KYC 1 KYC 2 2ហ្នឹងបាទអញ្ចឹងបងបំពេញហើយបងប្អូន deposit បាទ deposit លើសពី100ដុល្លារនេះ first deposit មានលើកដំបូងណាបងប្អូន deposit ជាកាក់ក៏បានជា UIT ក៏បានអត់តែខុសពី exchange Bitrue ដូចគ្នា deposit មក1000 100លើសពី100ដុល្លារអាច101 102ឬក៏100គុតក៏បានមិនតែឲ្យលើសមកឲ្យវាគ្រប់លក្ខខណ្ឌមកគេអញ្ចឹងនៅពេលបងប្អូន deposit មកបងប្អូននឹងទទួលបានអាវ៉ាត1000ដុល្លារនេះហើយ1000ដុល្លារគេយកធ្វើអីបាទ1000ដុល្លារនេះបងប្អូន10ដុល្លារគេឲ្យ trade future បាទ10ដុល្លារគេឲ្យ trade future ហើយសំទោស20ដុល្លារ trade future ហើយនឹងសល់ប៉ុន្មានគេឲ្យយកទៅ stake 7ថ្ងៃយើងបាន3ដុល្លារជាងអញ្ចឹងចំណាញ់មកអត់ខាតទេយ៉ាអូខេអានេះបងប្អូនបានធ្វើ deposit 1000ដុល្លារហើយមួយទៀតបងប្អូនពេលអង្គត្រក្នុងក្នុងហ្នឹងពេលអង្គ deposit ហើយបងប្អូនទៅ set future ឲ្យច្រើនជាង100ដុល្លារអញ្ចឹងមានន័យថាម៉េចមានន័យថាបងប្អូនបើ position ទាញដាក់ទៅបើ position long ឬក៏ short កាក់ណាក៏បានដែរទំហំ100ដុល្លារគឺមិនពិបាករកទេបងប្អូនបាទចង់1000ក៏បានដែរបងប្អូនដាក់100ទាញ 10x 1000បាទអូខេសួរមែនដាក់សុខចិត្តតែលើសទៅបាទឲ្យគ្រប់របស់គេណាគ្រប់លក្ខខណ្ឌហើយនៅក្នុង spot បាទនេះនៅក្នុង spot នេះបងប្អូននឹងបាន reward 2ដុល្លារបាទ2ដុល្លារនេះខ្ញុំ fail ដោយសារនេះខ្ញុំថតមកអ្នក fail អញ្ចឹងណាបាទអញ្ចឹងបងប្អូនធ្វើម៉េចឲ្យបានបងប្អូនទៅមក trade ណាបាទអញ្ចឹងបងប្អូនទិញកាក់ Bitcoin ឬកាក់ណាក៏ដោយនៅក្នុង spot ធ្វើម៉េចឲ្យមក trade បងប្អូនទំហំមានលើស100ដុល្លារបាទយល់ទេបងប្អូនបើមិនជាយើង trade ភ្លាមទៅវាអត់ក្រោម100ដុល្លារបងប្អូនអត់បានតែ2រៀលហ្នឹងទេហ្នឹងបងប្អូនបាទហើយ reward នឹងទទួលបានចាប់ពី1អាទិត្យឬក៏2អាទិត្យបងប្អូនយ៉ាអាហ្នឹងខ្ញុំនិយាយតែកតង1000ដុល្លារប៉ុន្តែនៅពេលបងប្អូនចុះឈ្មោះ Bitrue អត់ដាក់ referral code អត់បានទេបងប្អូនបាទត្រូវដាក់ referral code នេះបាទដាក់ referral code ខ្ញុំដាក់ link នៅខាងក្រោម video description ជូនបងប្អូនហើយហើយយ៉ាឥឡូវតែកតង hamster វិញម្ដងទៅ hamster event វា8ថ្ងៃអញ្ចឹងដើម្បីប្រពន្ធនៅការ listកាក់ hamster នេះបាទ Bitrue offer បងប្អូនណា20 USD បងប្អូនអាចរកបានដល់20 USDT មានន័យថាជាកាក់ hamster ហ្នឹងឯងបន្ទាប់ពី listing អញ្ចឹងវានៅ8ថ្ងៃទៀតបាទ8ថា9ថ្ងៃ7 9ថ្ងៃទៀតដែរនេះវាមាន countdown នៅកន្លែងនេះអញ្ចឹងលក្ខខណ្ឌនោះគឺម៉េចបាទអញ្ចឹងលក្ខខណ្ឌរបស់វាទី1សម្រាប់អ្នកថ្មីបងប្អូនបាទសម្រាប់អ្នកថ្មីគឺបងប្អូនត្រូវចុះឈ្មោះបាទចុច sign up ចុះឈ្មោះដាក់ referral code ខ្ញុំវិកលខាងក្រោមហ្នឹងបាទដាក់ referral code ហ្នឹងមកហើយខ្ញុំដាក់ link វីដេអូជូនបងប្អូនបាទហើយបងប្អូនចុះឈ្មោះដាក់ referral code ហើយបងប្អូនបំពេញ KYC deposit លុយចូលដូចខ្ញុំប្រាប់មិញអញ្ចឹងបងប្អូនមិនមែនបានតែអាហ្នឹងគឺបានដល់1000ដុល្លារនោះទៀតអញ្ចឹងវាមាន free chance ដោយសារវាចង់ promote អញ្ចឹងណាបងប្អូនបាទហើយ event នេះគឺបាន20ដុល្លារវាមាន2លក្ខខណ្ឌហ្នឹងបងប្អូនបាទនេះបងប្អូននេះ trade បងប្អូនអាចរកបាន10ដុល្លារយារុំតែក្នុង spot ក្នុង future មិញហ្នឹងបាទហើយអាហ្នឹងគឺ limit វាយក600នាក់បាទអាសម្រាប់នេះហ្នឹងបាទនេះសម្រាប់ hamster នេះយក600នាក់ហើយយារុំសម្រាប់តែអ្នកថ្មីទេបាទអ្នកចាស់គឺអត់ទេអ្នកចាស់អាចចូលរួមរកបានដែរគឺ invite friend បងប្អូនអាច invite friend មកបាទ invite friend មកហើយឲ្យអ្នកដែលយើង invite ហ្នឹងគាត់ trade
ឲ្យតាមទំហំអ្វីដែលខ្ញុំប្រាប់មកគឺទទួលបានដូចគ្នាហ្នឹងណាបាទនៅក្នុង spot ប៉ុន្តែបានជាកណ្ដឹងនៅពេលដែលវាលិះចូលតែអត់គ្រប់លក្ខខណ្ឌអត់ទទួលបានទេបងប្អូនខ្លះដាក់ rival code ដាក់អីប៉ុន្តែអត់ទទួលឃើញអត់ឃើញនៅសារបងប្អូនធ្វើអត់គ្រប់លក្ខខណ្ឌអញ្ចឹងខ្ញុំនិយាយសង្ខេបទី1បងប្អូនបង្កើត account ហើយបងប្អូន verify ឲ្យជាប់មកបងប្អូន deposit លុយចូលឲ្យលើសពី100មកហើយ trade spot trade future និយាយចាំទៅ trade spot 300មក trade future 300 trade ទិញលក់ទីលក់ហៅ volume ហីតែប៉ុណ្្នឹងគឺគ្រប់បាត់បងប្អូនស្រួលដល់មែនទែនហើយបងប្អូនកុំបាញ់លុយចេញរហូតដល់ចប់ event អាចនឹងពីអាទិត្យឬក៏បីអាទិត្យទុកលុយនឹងទៅកុំស្ទន់យកវេទនាចាំបាន private ចាំបាញ់លុយចេញបាញ់ទៅអាហ្នឹងកាន់គ្រប់លក្ខខណ្ឌគេបាទគឺស្រួលមែនទែនណាអត់ពិបាកទេបាទហើយបើសិនជាបងប្អូននៅមានចម្ងល់ឬសំណួរអ្វីអាចសួរខ្ញុំជួយ group community ខាងក្រោយខ្ញុំដាក់ link ជូនបងប្អូនបាទអរគុណចា៎វីដេអូនឹងមានតែប៉ុណ្្នឹងទេបាទជួបគ្នាវីដេអូក្រោយអរគុណបាយបាយ